ហើយពីបេតិកភត្តប្រធានគណៈបកកៅខ្លៃលោកភិតថាលឹមចរិនរ៉ាត់ត្រូវបានសភាករបស់ឆ្នោតមិនទទួលយកមកសភាក្រុងបោះឆ្នោតលើកទី2នៅថ្ងៃពុទ្ធទី19កក្កដាដោយគានៅបន្ទាន់ដឹងឈ្មោះបេតិជននយោជរដ្ឋមន្ត្រីនៅឡើយទេអ្វីដែលគេអាចនិយាយបានក្រមសម្ព័ន្ធមិត្តដែលមាន8គណៈបកเติបឈ្នះឆ្នោតថ្មីថ្មោននៃការបោះឆ្នោតសុភាក្នុងថ្ងៃទី14ឧសភា អាចសម្រាប់ស្នើបេតិកជនថ្មីម្នាក់ទៀតក្រៅពីលោកភីថាលឹមចរនរតតែប្រធានគណៈបកកៅខ្លៃនោះបានបញ្ជាក់រួចហើយថាលោកនឹងមិនបោះបង់ចោលទេពិតណាស់លោកភីថាលឹមចរនរតអាចឈោះឈ្មោះម្ដងទៀតបានប្រសិនបើពីពេលនេះដល់ថ្ងៃសុភាបោះឆ្នោតក្នុងថ្ងៃទី19កក្កដាលោកមិនត្រូវបានតឡការសម្រាប់ដកសិទ្ធទេនោះ ជាគុំ pleth ថាប្រធានគណៈបកកៅខ្លៃនេះកំពុងជាប់ក្នុងនីតិវិធីទូឡាការជាច្រើនទូឡាការអាចសម្ដែងដាក់លោកឲ្យនៅក្រៅឆាកនយោបាយតែជាមួយនឹងជ័យជំនះដ៏ធំធេងរបស់គណៈបកកៅខ្លៃនេះការបោះឆ្នោតសិទ្ធិការសម្ដែងបញ្ចប់ជីវិតនយោបាយរបស់លោកភិថាលឹមចររ៉ាត់អាចបង្កចេញជាហានិភ័យសម្រាប់ស្ថិរភាពប្រទេស มันទាន់អីផងនៅក្រៅការបោះឆ្នោតក្នុងសុភាมันទទួលយកបេក្ខភាពលោកភិថាលឹមចរនរ័ត្នក្រមនាយកគ្រប់គ្រងលោកភិថាលឹមចរនរ័ត្នបានជោះផ្លូវតវ៉ាដោយបញ្ខំឲ្យរដ្ឋអំណាចដាក់ពង្រាយកម្លាំងប៉ូលីសក្នុងក្រុងបាងកកក្រមនាយកគ្រប់គ្រងលោកភិថាលឹមចរនរ័ត្នបានមើលឃើញថានីតិវិធីតុលាការដែលលោកភិថាលឹមចរនរ័ត្នកំពុងប្រជុំពេលនេះ មានលក្ខណៈអនយោបាយនិងជាសខ័យកម្មដែលបញ្ជាក់ថាក្រមអ្នកគាំទ្ររាជានិយមនិងគងតបមិនចង់បោះបង់អំណាចចោលទេបើថ្ៃនៅមិនទាន់រកបាននយោបាយរដ្ឋមន្ត្រីថ្មីនៃការបោះឆ្នោតលើកទី2នៅក្រុងសុភានាថ្ងៃទី19កក្កដាខាងមុខការបោះឆ្នោតនឹងបន្តមានជាហោហែររហូតដល់ប្រជាជននយោបាយរដ្ឋមន្ត្រីម្នាក់អាចទទួលបានសំឡេងគាំទ្រភាគច្រើនពីសុភានាប្រទេសភៀកនិងប្រទេសភៀក ទួតជាយ៉ាងនេះក្តីក្រមអ្នកវិភាកបានបានរំពីអសិទ្ធិរិទ្ធិបនយោបាយបើការបោះឆ្នោតទៅទូប្រជាជាតិជាថ្មីទៀតនោះ